ឡូវនៅកំពង់បាទចុងភៅកំពង់អាកាប់បាទកាប់ប្រលះវាដាក់ប្រអប់ដើម្បីស្រួលងាយទៅចែកណែណែបងប្អូនអ្នកក្រីក្របាទបាទសាច់ល្អមែនទែនបងប្អូនយើងជីកណាស់ជាជីកដែរអីយកថាក់ហើយចង់ទៅមកដាក់ក្រុមទីដល់ដៃយាយមកស្រឡាញ់កណាយកទៅតំហេងហៅបុនខ្ញុំតិចមកហៅយាយហៅយាយតែបើខាន់ជិញតំហេងយាយដែរនេះណាគាត់ឆ្ងាញ់បងប្អូនក្លិនក្លិនឆ្ងាញ់មែនទែនបាទជ្រូកនេះណែជ្រូកអាំងនេះគឺដល់3មកខេតបាត់ដំបងបាទជ្រូកអាំងតខុននៅថ្មគោលហ្នឹងគឺល្បីប៉ុន្តែថ្លៃបងប្អូនប៉ុន្តែយើងនឹកឃើញតែមួយជីវិតលោកបានញ៉ាំម្ដងញ៉ាំអាថ្លៃទៅបាទដល់ស្គាល់ជាតិបាទឆ្ងាញ់ណាស់បងប្អូនហើយមើលទៅបាទដល់យើងកំពុងយើងកំពុងតែកាប់ណែក្លិនយកកំភ្លើងយកសាច់កំភ្លើងហ្នឹងសាច់កំភ្លើងឆ្ងាញ់ជាងហ្នឹងហើយបាទឆ្ងាញ់ទេសាច់កដាលបាទឆ្ងាញ់បាទអរគុណច្រើនបាទនេះគឺតាណែសកម្មភាពជ្រូកអាំងណែកាប់ចែកអ្នកក្របាទជ្រូកអាំងបបៃជាជ្រូកអាំងល្បីអរគុណច្រើនបងប្អូន